សម្រាប់បុគ្គលឬមនុស្សដែលមានសញ្ញាគុណនៅកណ្ដាលបាតដៃជាឧបនិស្ស័យមនុស្សដែលមានទេវតាតាមថែរក្សាការពារឬហៅថាមានគ្រូសំណុំសង្វារជាទេវតាដែលមានឈ្មោះមាននាមឬហៅថាជាសញ្ញាទេវតាប្រទានឲ្យចុះមកផែនដីដើម្បីកសាងនូវគុណធម៌សេចក្តីល្អអំពើល្អជាគំរូដល់មនុស្សបុគ្គលដែលមានសញ្ញាគុណក្នុងបាតដៃជាមនុស្សដែលមានទឹកចិត្តល្អមេត្តាចិត្តទន់ជួយដល់មនុស្សគ្រប់គ្នាដោយមិនទាមទារចង់បានអ្វីបុគ្គលដែលមានសញ្ញាគុណនៅក្នុងបាតដៃច្រើនតែនិស្ស័យមនុស្សអភ័ព្វជួយគេហើយច្រើនបានទោសមកវិញប៉ុន្តែពួកគេក៏នៅតែមានទឹកចិត្តជួយដល់មនុស្សគ្រប់គ្នានិងជួយបន្តដល់មនុស្សដែលគេត្រូវជួយហើយសញ្ញានេះក៏ជាឧបនិស្ស័យមនុស្សដែលមានគុណធម៌ប្រព្រឹត្តទានសិលភាវនាតាំងពីអតីតឬហៅថាបុគ្គលសន្សំបុណ្យសន្សំបារមីតាំងពីអតីតឋានឬជាសញ្ញាឋានតាមផ្លូវសច្ចបារមីបុគ្គលដែលមានសញ្ញាគុណនៅក្នុងបាតដៃជាបុគ្គលដែលត្រូវមកទ្រទ្រង់លើកស្ទួយសាសនាលើកស្ទួយនូវគុណធម៌ចាស់ដើម្បីឲ្យមនុស្សក្នុងផែនដីមានការយល់ដឹងសាងល្អធ្វើល្អបន្តទៅមុខ